សួស្តីគុំអលោកអ្នកមកកាន់ Channel ខ្មែរ Top ថ្ងៃនេះផងដែរ Channel ខ្មែរ Top របស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានមួយចាយកចិន្តាធ្វើឲ្យមហាជនស្រឡាញ់កាន់ក្រោយក្រោមឈុតកូនក្រមុំលើកដំបូងសង្ស័យមានដំណឹងល្អឆាប់ឆាប់មានការចាប់អារម្មណ៍នឹងភាពអាយជាខ្លាំងពីសំណាក់មហាជនកាលពីបានឃើញពិធីការនីជើងចាស់យកចិន្តាបង្អួតចម្រោះក្នុងឈុតកូនក្រមុំបែបប្រពៃណីខ្មែរជាលើកដំបូងហើយស្របពេលគ្នានេះដែរមានការបង្ហើបពីសំណាក់មិត្តភក្តិជិតស្និទ្ធរបស់នាងថាចិត្តមានដំណឹងល្អឆាជើងក្នុងអាជីពជាពិធីការនីរាប់ឆ្នាំនេះជាលើកដំបូងដែលគេបានឃើញពិធីការនីយកចិន្តាស្លៀកឈុតកូនក្រមុំបែបប្រពៃណីខ្មែរបើទោះបីមានវ័យដល់ទៅ45ឆ្នាំក៏ពិតមែនតែសម្រាប់របស់យកចិន្តាធ្វើឲ្យអ្នកគាំទ្រសរសើរគ្រប់គ្នាថាអ្នកខ្លះគិតថាមានអ្វីចម្លែកទេយកចិន្តាស្លៀកបែបនេះសម្រាប់ថតស្ពតសម្អាងការប៉ុណ្ណោះយ៉ាងណាបើតាមការលើកឡើងពីសំណាក់មិត្តភក្តិជិតស្និទ្ធរបស់យកចិន្តាតែត្រូវគេស្គាល់ថាជាម្ចាស់ការសម្ផស្សដ៏ល្បីម្នាក់បាននិយាយថាដំណឹងល្អចិត្តខិតមកដល់ហើយសម្លាញ់យកចិន្តាការលើកឡើងបែបនេះក៏មានការអបអរសាទរពីសំណាក់មហាជនជាច្រើនព្រោះម្នាក់ៗសុទ្ធតែចង់ឃើញមុខកូនកំលោះរបស់យកចិន្តាគ្រប់គ្នាបាទទោះបីជាពិធីការនីដែលមានឈ្មោះបោះសម្លេងនិងមានចំនួនក្នុងដៃជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសក៏ពិតមែនតែកន្លងមកយកចិន្តាធ្លាប់បានប្រាប់ថានាងចង់រៀបការបែបសាមញ្ញៗរ៉ូមែនទិកនៅមាត់សមុទ្រប៉ុណ្ណោះបាទទោះបីជាមិនដែលបង្ហាញមុខគូស្នេហ៍ជាចំហក៏ពិតមែនតែមិត្តភ័ក្តិនៅក្នុងសិល្បៈសុទ្ធតែដឹងថាពិធីការនីរូបនេះមានគូស្នេហ៍ហើយដែលមានវ័យស្របាស្របានឹងនាងដែលកន្លងមកគេតែងតែឃើញពួកគេបណ្ដើរគ្នាទៅដើរកំសាន្តនិងទទួលទានអាហារជាមួយកូនស្រីដោយគ្រួសារតែមួយមានការសរសើរថាយកចិន្តានិងគូស្នេហ៍ស័ក្តិសមគ្នាណាស់ចាសសូមអរគុណអស់លោកអ្នកចំពោះការតាមដានដែលយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរថោបរបស់យើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តរួចជួយចុចពាក្យ Like ក៏ដូចជាជាវនៅក្នុង Channel របស់យើងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗលឿនរហ័សមុនគេចាសសូមអរគុណសូមជម្រាបលា